សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែល Marie CL ដូចតទៅកំសត់ពេកហើយទីបំផុតសុកលីនដាច់ចិត្តទំលាយរឿងនេះចេញហើយដោយនិយាយទាំងទឹកភ្នែកថាខ្ញុំខុសខ្លួនឯងដែលជ្រើសរើសយកគ្រូសាដែលប៉ះពាល់អារម្មណ៍ម៉ាក់ខ្ញុំដល់ថ្នាក់ម៉ាក់ខ្ញុំ សូមរំលឹកបន្តិចផងដែរថាសុកលីនគឺជាតារាTikTok ដ៏ល្បីឈ្មោះម្នាក់ដែលតែងតែធ្វើឲ្យគ្រប់គ្នារំសាយទុកមានអារម្មណ៍រីករាយតាមរយៈវីដេអូធ្វើត្រាប់តាមសម្លេងផ្សេងៗតែបើងាកមកមើលជីវិតពិតរបស់ស្ត្រីរូបនេះបានដឹងថាកំសត់យ៉ាងណាដោយពេលថ្មីៗនេះសុកលីនបានទំលាយរឿងគ្រួសាររបស់ខ្លួននៅលើបណ្ដាញសង្គម Facebook រូបថតនិងខលទៅលេងកូនតាមរយៈវីដេអូនៅមិនទាន់អស់ទេនាថ្ងៃទី9ខែសីហាឆ្នាំ2021ម្សិលមិញនេះទៀតសុកលីនដាច់ចិត្តបកស្រាយរឿងទាំងនេះចេញមកទៀតហើយប្រាប់អ្នកសារព័ត៌មានតារាញូថាសម្រាប់ខ្ញុំផ្ទាល់គឺអត់លាក់ទេខ្ញុំធ្លាប់មានគ្រូសាហើយហើយខ្ញុំមានកូនមួយទៀតប្រាំពីរឆ្នាំហើយប្រុសក្នុងនោះសុកលីនបានបន្តថាដោយសារតែ អត់មានរឿងអីត្រូវលាក់បាំងហើយមួយទៀតប្រាប់ឲ្យបងប្អូនដឹងទៅវាបានធូរទ្រង់ដែរហើយពាក់ព័ន្ធជាមួយគ្រូសាគឺយើងបែកបាក់គ្នាយូរហើយប្រហែល6ទៅ7ឆ្នាំនឹងឯងចំពោះកូនខ្ញុំអត់ដែលបាននៅជាមួយផងគេនៅជាមួយប៉ាគេខ្ញុំអ្នកកំពុងចាំកូនខ្ញុំនៅបន្ទាយមានជ័យកូនដែលយើងពូពោះស្រឡាញ់ខ្លាំងបំផុតសូមបីតែអ្នកផ្ទះខ្ញុំខាងខ្ញុំផ្ទាល់ គឺអត់ដែលបានឃើញពេលធំនេះទេសូមបីតែពេលម៉ាក់ខ្ញុំចែកឋានម៉ាក់ខ្ញុំឈឺក៏អត់បានឃើញចៅដែរគឺអត់មានឱកាសបានឃើញមកមានអារម្មណ៍ថាអត់សប្បាយចិត្តទេមួយទៀតគឺតែងតែលួចយំម្នាក់ឯងឲ្យតែឃើញកូនគេអីចឹងអាណិតខ្លួនឯងដែរថាហេតុអ្វីអត់ដូចជីវិតគេអញ្ចឹងឃើញគ្រួសារគេដូចមានក្តីសុខហេតុអ្វីបានជាខ្លួនឯងចេញពីកូន ភ្លៀមមកដល់ផ្ទះវិញម្ដាយស្លាប់ភ្លៀមមានអារម្មណ៍តូចចិត្តដូចខ្លួនឯងចង្រៃអីចឹងប្រហែលជាខ្ញុំសាងកម្មច្រើនពីជាតិមុនអញ្ចឹងបានជាខ្ញុំជួបបញ្ហាបែបហ្នឹងមិនចេះចប់មិនចេះហើយអ្វីដែលខ្ញុំជ្រើសខ្លួនឯងខ្ញុំទទួលខ្លួនឯងអញ្ចឹងខ្ញុំអត់ចង់ឲ្យរំខានដល់អ្នកណាទេខ្ញុំសុខចិត្តលាក់ហើយពេលខ្ញុំដើរចេញទៅដល់ផ្ទះក៏ខ្ញុំអត់ដែរនិយាយរឿងគ្រួសារខ្ញុំដែរខ្ញុំថា ខ្ញុំចង់រកការងារធ្វើបានខ្ញុំចេញមកដោយសារតែនៅនោះអត់មានការងារធ្វើទេអញ្ចឹងកូនទុកឲ្យគ្រូសាខ្ញុំមើលទៅ សុកលីនបន្តទាំងទឹកភ្នែកថាខ្ញុំខុសខ្លួនឯងដែលខ្ញុំជ្រើសយកគ្រូសាដែលប៉ះពាល់អារម្មណ៍ម៉ាក់ខ្ញុំដល់ថ្នាក់ម៉ាក់ខ្ញុំធ្លាក់ខ្លួនឈឺគឺខ្ញុំរស់ទាំងឈឺចាប់